ប្រលឹងណែប្រលឹងម្ដេចក៏ខឹងនឹងបងខឹងទាំងកណ្ដាលយប់មិនដណ្ដប់ភួយផងស្រាប់តែគេងបែកខ្នងលែងមកអត់ត្រកងដៃលុកដាច់តែបងខឹងអីនួនល្អងឬមួយខឹងបងមិនញ៉ាំបាយផ្ទះអូណៃខឹងខុសហើយណាស្រីណែប្រលឹងណែប្រលឹងកុំតន់ខឹងពីស្រីមិនមែនដើរលេងទេកុំថាបងមានស្រីជឿចុះណាចរណៃបងជុំនំទេថ្លៃខំទាំងញុំទាំងថ្ងៃតាដើមបីអ្វីគឺខំដើមបីតែថ្លៃមួយទេនេះណែចិញ្ចៀនពេជ្រមួយវងណែប្រលឹងណែប្រលឹងម្ដេចក៏ខឹងនឹងបងខឹងទាំងកណ្ដាលយប់មិនដណ្ដប់ភួយផងស្រាប់តែគេងបែកខ្នងលែងមកអត់ត្រកងដៃលុកដាច់តែបងខឹងអីនួនល្អងឬមួយខឹងបងមិនញ៉ាំបាយផ្ទះអូណែខឹងខុសហើយណាស្រីណែប្រលឹងណែប្រលឹងកុំតន់ខឹងពីស្រីមិនមែនដើរលេងទេកុំថាបងមានស្រីជឿចុះណាចរណៃបងជុំនំទេថ្លៃខំទាំងយប់ទាំងថ្ងៃតាដើមបីអ្វីគឺខំដើមបីតែថ្លៃមួយទេនេះណែជិញជៀនពេជ្រមួយវងប្រលឹងណែប្រលឹងកុំតន់ខឹងពីស្រីមិនមែនដើរលេងទេកុំថាបងមានស្រីជឿចុះណាចរណៃបងជុំនំទេថ្លៃខំទាំងយប់ទាំងថ្ងៃតាដើមបីអ្វីគឺខំដើមបីតែថ្លៃមួយទេនេះណែ